Ok លោកអ្នកបានស្គាល់ពីប្រភេទ function មួយហើយដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូមុនដែលវាគឺជាប្រភេទ return type function ដែលប្រភេទ function ពីរលោកអ្នកឃើញខុសពីភាពខុសគ្នាត្រង់ថា function គឺទៅការប្រើ keyword function ដូចគ្នាតែគ្រាន់តែថា function មួយនេះគឺមួយមាន parameter និងមួយទៀតគ្មាន parameter ហើយ function នេះពេលដែលយើងធ្វើឲ្យធ្វើការដោះស្រាយបញ្ហាចប់សគ្រប់ហើយគឺលោកអ្នកទៅការប្រើជាមួយនឹង keyword return ដើម្បី return នៅបញ្ហាដែលមាននៅក្នុងខ្លួននឹងបោះទៅខាងក្រៅនៃការងារតែម្ដងអូខេឥឡូវយើងមើលនៅក្នុង function មួយប្រភេទទៀតដែលមានការនិយមក្នុងការប្រើប្រាស់ជាមួយនឹងJavaScript ដែរនោះគេហៅគាត់ថា non-return type function អ្វីទៅដែលហៅថា non-return type function តើ function មានលក្ខណៈខុសប្លែកពី return type function ត្រង់ណាអញ្ចឹងបាន non-return ប្រហែលលោកអ្នកច្បាស់ជាមានចងល់សួរថាច្បាស់ជាលោកអ្នកគិតថា return វាថាទៅការប្រើជាមួយនឹង keyword return ដើម្បីនាំនៅ exception ដែលធ្វើការដោះស្រាយនៅក្នុងខ្លួនឯងរបស់ខ្លួននៅខ្លួនបានដែលបានដោះស្រាយនៅក្នុងខ្លួននេះចេញទៅខាងក្រៅគេហៅថា return type function ចុះបើសិនបើ function នោះវាលក្ខណៈជា non return វិញតើ function មានលក្ខណៈមិនដែរបើប្រភេទជា non return type function វិញច្បាស់ជា function នោះផ្ទុយជាមួយនឹងប្រភេទ return type function ត្រង់ថា function នោះគ្មានតែការប្រើជាមួយនឹង keyword return ទេមានន័យថាក្រោយធ្វើការដោះស្រាយបញ្ហាចប់សគ្រប់បញ្ហានោះឬក៏ result ឬក៏លទ្ធផលនោះនឹងត្រូវធ្វើការ output នៅខាងក្នុង function តែម្ដងដោយមិនត្រូវការនាំបញ្ហាទៅផ្នែកខាងក្រៅគេហៅគាត់ថា non return type function ហើយនៅក្នុង non return type function ដែរគឺខ្ញុំបានបែងចែកវាជា2 syntax ដែរគឺ syntax ទី1គឺជារង syntax ទី1យកទៅការប្រើជាមួយ keyword function ដូចគ្នាអញ្ចឹងមានថាការបង្កើត function ដូចជាមួយនឹង function return ដែរគឺទៅការប្រើជាមួយនឹង keyword function ហើយលោកអ្នកប្រើជាមួយនឹង fun name ទៅការប្រើជាមួយ keyword function name ហើយ open brace ហើយសម្រាប់បើកកញ្ចក់ហើយលោកអ្នក open brace ហើយលោកអ្នក statement នេះលោកអ្នកអាចដាក់ statement ដែលលោកអ្នកត្រូវការហើយបញ្ចប់ដោយ semicolon ហើយ function នេះអត់ជួបជាមួយនឹង keyword return exception ទេតែបើអាចជួបគឺលោកអ្នកអាចជួបជាមួយនឹង keyword មួយឈ្មោះថា return តែ return អត់មានអីទេអាចជា return 0 return អញ្ចឹងនេះវាអាចជា return បែបចេះអញ្ចឹងបើយើងឃើញបែបចេះតែជាធម្មតាប្រភេទ function លក្ខណៈជា non return អញ្ចឹងគឺគេមិនសូវនិយមធ្វើការប្រើប្រាស់តែបើឃើញដូចខ្ញុំបានបង្ហាញអំបញ្ញមិញនេះគឺគេប្រើវាដើម្បីបញ្ចប់ដំណើរការរបស់ function មិនមែននៅក្នុងលក្ខណៈដូចជា return type function មិញនេះគឺវាទៅការ return នៅខាងក្រៅទេនេះតាមរយៈទម្រង់ syntax ទី1ក្នុងការបង្កើតលក្ខណៈ function ជាប្រភេទnon return type function ឥឡូវយើងមើលទម្រង់លក្ខណៈទី2គឺ syntax 2បើយើងមើលទៅលើទម្រង់ syntax 2វិញតើ function មានលក្ខណៈបែបណាដែរអញ្ចឹងបើយើងនិយាយអំពី function លក្ខណៈ syntax 2គឺលោកអ្នកគាត់ការប្រើជាមួយនឹង keyword function name ហើយលោកអ្នកប្រើ parameter ទី1លោកអ្នកប្រើ parameter ទី2ឧទាហរណ៍អញ្ចឹងហើយលោកអ្នកដាក់ parameter បានច្រើនហើយចុងបញ្ចប់គឺលោកអ្នកអាចសរសេរ statement ដូចគ្នា statement ដោះស្រាយបញ្ហារបស់យើងហើយចប់អញ្ចឹងនេះគឺការសរសេរ function លក្ខណៈជា non return type function អញ្ចឹងប៉ុណ្ណេះលោកអ្នកអាចញែកដាច់ពីភាពខុសគ្នារវាង function លក្ខណៈជា return type function ហើយនឹង non return type function ដែលទាំងលក្ខណៈទាំងពីរនេះគឺបង្ហាញអំពីភាពខុសគ្នារវាង function ហ្នឹងហើយការប្រើប្រាស់វាលោកអ្នកច្បាស់ជាមានចម្ងល់សួរថាតើ function មានលក្ខណៈមិនដែរបានមានលក្ខណៈអញ្ចឹងតើពេលណាគួរប្រើវាពេលណាមិនគួរប្រើវាត្រង់ទៅលើលក្ខណៈនៃការប្រើប្រាស់ function នឹងដែរច្បាស់ជាលោកអ្នកឆ្ងល់ត្រង់ចំណុចដែលខ្ញុំបាននិយាយប្រផុសមិញហើយថាលោកអ្នកច្បាស់ជាឆ្ងល់ថាត្រង់ចំណុចណាដែលគួរប្រើវាត្រង់ចំណុចណាមិនគួរប្រើវាត្រង់ចំណុចណាដែលគួរប្រើវាស៊ីសងលើបញ្ហារបស់លោកអ្នកបើសិនបើការងារដោះស្រាយបញ្ហារបស់លោកអ្នកត្រូវការប្រើប្រភេទ function មួយដែលមិនត្រូវបោះនៅលទ្ធផលឬក៏ result ចេញទៅផ្នែកខាងក្រៅទេគឺលោកអ្នកត្រូវការប្រើជាមួយនឹង function មួយឈ្មោះថា non return type function តែប្រសិនបើបញ្ហារបស់លោកអ្នកក្រោយធ្វើការដោះស្រាយចប់សពគ្រប់ហើយនោះលោកអ្នកត្រូវការបោះនៅបញ្ហាឬក៏លទ្ធផលនោះទៅផ្នែកខាងក្រៅវិញនោះគឺមានន័យថាទៅផ្នែកខាងក្រៅវិញមានន័យថា function នោះនឹងត្រូវការប្រើជាមួយនឹង keyword ជាមួយនឹងប្រើជាមួយនឹង function return type function ហើយណាមួយ function ទាំងឡាយណាដែលលោកអ្នកត្រូវការនាំបញ្ហាពីផ្នែកខាងក្រៅមកធ្វើការដោះស្រាយនៅក្នុងប្រឡប់ខ្លួនឯង
នោះគេហៅគាត់ថា function with parameter អូខេនេះគឺជាការចំណុច review មួយចំនួនដើម្បីធ្វើការបង្កើត function ហើយខ្ញុំនឹង sample ដល់អ្នកមើល1 2លើឧទាហរណ៍ទី1ឧទាហរណ៍ទី1ខ្ញុំមានឧទាហរណ៍មកខ្ញុំចង់បង្កើត function មួយនេះខ្ញុំសួរលោកអ្នកថានេះ function ប្រភេទអីគេអញ្ចឹងមកថា function របស់ខ្ញុំឈ្មោះថា sum អញ្ចឹង function sum ចុះបើខ្ញុំសរសេរ function បែបអញ្ចឹងតើ function នេះជាប្រភេទអីគេ return ហើយខ្ញុំសរសេរ return នៃ10បូក2អញ្ចឹងនឹងអ្នកច្បាស់ជាឆ្ងល់លោកអ្នកឃើញថានេះ function ប្រភេទគេពេលលោកអ្នកឃើញ function នេះលោកអ្នកច្បាស់ជាត្រូវ review ទៅលើទៅមើលការប្រើប្រាស់លក្ខណៈ syntax ទាំងលើថាតើវាចូលក្នុង syntax បែបណាអញ្ចឹងវាចូលក្នុង syntax មួយគឺ return type function no parameter អញ្ចឹងវាអត់មាន parameter តែវាឈរនៅលក្ខណៈជា return type function ដែល return type function ជាឃើញគឺខ្ញុំគ្រាន់តែយកប្រើ keyword return ហើយខ្ញុំដាក់ exception របស់ខ្ញុំជាការអាស្រ័យនេះគឺហៅគាត់ថា return type function ចូលឧទាហរណ៍ទី2មួយទៀតខ្ញុំឧទាហរណ៍លោកអ្នកមើលមួយទៀតប្រសិនបើ function នោះ function sum ដែរមកដល់ខ្ញុំដាក់ sum1 ហើយខ្ញុំដាក់ x y អញ្ចឹងខ្ញុំដាក់ y ហើយខ្ញុំដាក់ function នេះខ្ញុំមាន var s ឧទាហរណ៍អញ្ចឹងខ្ញុំសរសេរ s ស្មើនឹង x បូក y ហើយខ្ញុំបូក10ចេះឧទាហរណ៍អញ្ចឹងហើយខ្ញុំ return s អញ្ចឹងតើ function នេះជាប្រភេទគេអញ្ចឹង function នេះគឺជាប្រភេទ function លក្ខណៈជា return type function ដែលមាន parameter 2គឺ x និង y ហើយខ្ញុំធ្វើការ return នៅលទ្ធផលឬក៏ result របស់ខ្ញុំទៅផ្នែកខាងក្រៅនោះគេហៅគាត់ថា return type function អញ្ចឹងនេះ return type function ដែល function នេះ with parameter គឺខ្ញុំត្រូវការនាំ parameter ចំនួន2ចូលមកយើងមកឧទាហរណ៍ទី3មួយទៀតឧទាហរណ៍ទី3ឧទាហរណ៍ខ្ញុំមាន function មួយឈ្មោះ function add me ឧទាហរណ៍អញ្ចឹងហើយ add me ខ្ញុំដាក់ថានេះគឺ message ហើយខ្ញុំដាក់ message អញ្ចឹងខ្ញុំដាក់តែ add me ចូលឧទាហរណ៍តែ function add me អញ្ចឹងខ្ញុំសរសេរ alert ថា var នៃ ICO ស្មើនឹង hello how are you ឧទាហរណ៍អញ្ចឹងហើយខ្ញុំត្រូវការបូកជាមួយនឹង message ឧទាហរណ៍អញ្ចឹងបូកជាមួយ message ហើយខ្ញុំបិទ semicolon អញ្ចឹងបើ function នេះខ្ញុំបោះនៃ alert នៃ ICO អញ្ចឹងខ្ញុំ alert នៃ ICO អញ្ចឹង function នេះគេហៅគាត់ថា non-return type function ដែល non-return type function នេះគឺជា function ដែលមានលក្ខណៈជា argument មួយគឺ message ដើម្បីបញ្ចូលមកក្នុងដំណើរការរបស់ function របស់យើងតែម្ដងនៅក្នុងលក្ខណៈមួយទៀតដែរដែលចំពោះការបង្កើត function បើខ្ញុំបង្កើត function មានលក្ខណៈទម្រង់បែបចេះខ្ញុំដាក់ថាso me នៃ message ឧទាហរណ៍អញ្ចឹងជាងខ្ញុំអាចប្រើ so me នៃ message ខ្ញុំគ្រាន់តែ alert នៃ message បូកឲ្យ hi so ឧទាហរណ៍អញ្ចឹងខ្ញុំអាចសរសេរប៉ុណ្ណេះមកគឺជាប្រភេទ function លក្ខណៈជា non-return type function ដែល function នេះគឺមាន message argument មួយឬក៏ function អត់មាន argument បែបចេះខ្ញុំលុប argument ចោលហើយបើខ្ញុំលុប argument ចោលមានន័យថា function ខ្ញុំអត់មានអីទេគឺវាពឹងផ្អែកលើខ្លួនវាតែម្ដងនេះគឺប្រភេទ function លក្ខណៈជា non-return function ដែលតែការប្រើប្រាស់ no argument ក្នុងការប្រើប្រាស់តែម្ដងអូខេនេះគឺជាលក្ខណៈ function ទាំង4នៅក្នុងការបង្កើត function អញ្ចឹងនៅក្នុងការបង្កើត function យើងឃើញថាมันជាពិបាកទេក្នុងការបង្កើតដើម្បីឲ្យ function មួយអាចដំណើរការទៅបានគឺលោកអ្នកគ្រាន់តែបង្កើត function នៅក្នុងចន្លោះនេះលោកអ្នកអាចបង្កើត function ដែលយើង review ទៅវិញគឺ syntax ក្នុងការបង្កើត function របស់យើងគឺអ្នកគ្រាន់តែការប្រើ script ហើយ language ដូចគ្នានេះហើយនៃ JavaScript ឧទាហរណ៍អញ្ចឹងនៃ JavaScript ហើយនេះគឺលោកអ្នកសរសេរនេះកន្លែងនេះគឺកន្លែង create function កន្លែង create function and declaration ជាងកន្លែងនេះគឺជាកន្លែង create function ហើយនឹងការ declaration function អញ្ចឹងលោកអ្នកអាចប្រកាសវានៅចំចន្លោះទៅនេះហើយលោកអ្នកបិទជាមួយនឹង script លោកអ្នកបិទជាមួយនឹង script មក
ហើយជាការស្រេចអូខេនេះគឺចំពោះការបង្កើត function លក្ខណៈជា JavaScript លោកអ្នកអាចយក function មកប្រកាសកន្លែងហ្នឹងហើយពេលលោកអ្នកហៅលោកអ្នកអាចហៅវានៅផ្នែកណាមួយក៏បាននេះលោកអ្នកអាចហៅវាក្នុងចន្លោះ body នេះដែលលោកអ្នកអាចប្រើជាមួយនឹង event នៅមកថាស្អីគេ input ហើយឧទាហរណ៍អញ្ចឹងស្មើនឹងbutton ឧទាហរណ៍អញ្ចឹងស្មើនឹង button ហើយបាន on click ឧទាហរណ៍អញ្ចឹងលោកអ្នកអាចពេលហៅគឺហៅវានេះហៅស្មើនឹង on click នៃគេមកទៅ show me ឧទាហរណ៍អញ្ចឹងចុះលោកអ្នកអាចក្រនេះគឺជាការហៅ function ចូលមកចុះលោកអ្នកអាចហៅវានៅក្នុងចន្លោះហ្នឹងនេះចំពោះការហៅ function នៅក្នុងការ execute នៅលើភាសា JavaScript របស់យើងតែម្ដងអូខេអរគុណ